ណាស់ឆ្នាំមកឆ្នាំសី5ដឹងហើយបាទបាទឥឡូវចាំមកនៅលើណានេះណានៅលើបានណានៅលើយកតាអ្នកចាំបន្ទប់មួយព្រោះចាស់ផ្ទះគាត់យកនឹងយកមិនមើលសិនព្រោះចាប់បានអ្នកចាំបន្ទប់ទេបាទពួកអាចមើលការកុសត្រូវវិញបានស្អាតណាស់ទី5 48ថ្ងៃនេះនោះនេះមិនហ្នឹងឯងនៅហ្នឹងឯងដឹងមិនអាវិដេញហ្នឹងឯងឯងរួមមើលគិតរួមមកគាត់ជាមួយខែពីណាម៉ានយូរនៅម៉ានខែគិតទៅពីវាខែវានៅក្នុងរហូតបុត្រ45នេះនេះ48យប់ដល់ថ្ងៃហ្នឹងគេហៅថាពីវាខែអា45វានៅក្នុងរហូតអានេះអត់ចោលច្រឹកទេចូលវាបានដល់ហ្នឹងហើយអត់ឃើញវាវាយមួយឯងលោកបាទប្រិមត្តជាទីមេត្រីបាទបើតាមសម្ដីរបស់នារីដែលអង្គុយនៅលើសាឡុងនេះបានថាគឺថាលោកបុត្រសីហាដែលជាតារាចម្រៀងបានតេទូរស័ព្ទហៅនាងឲ្យមកបន្ទប់របស់ខ្លួនតែដល់នៅវេលាម៉ោងកើតហេតុនេះគឺសមត្ថកិច្ចចុះនោះគឺបុត្រសីហាបានគេចខ្លួនបាត់ហើយបាទហើយបើតាមសម្ដីរបស់ម្ចាស់ផ្ទះសំណាក់ក៏បានបញ្ជាក់ដែរថាគឺបុត្រសីហាមកជួស្នាក់នៅទីនេះចំនួន48យប់ហើយបើគិតទាំងថ្ងៃនេះទៀតគឺ49យប់តែនៅដែលម៉ោងសមាជិកដែលចុះប្រតិបត្តិការគឺបុត្រសីហាបានចេញឡានទៅបាត់ហើយបាទអាយេយេមកតែញ៉ាំចេញមកហើយបាយបាយតែខ្ញុំដល់រៀនខ្ញុំមកដល់ខាងបងចេញមកហើយដល់ទីចុះទៅតែបានផងឯងផងខ្ញុំមិនហ่าទុបលេខ103បុត្រសៃហានទៅហ្នឹងជួលផ្សេងហ្នឹងមើលបាយបាយនេះយ៉ាចេញមកហ្នឹងហើយមកបាក់ទៀតលេងវាលេងម៉ែទេទៅម៉ែទេទៅមើលចូលអត់បាយតែទៅមិញសោះតែជួមើលវិញណាវាហូតដល់ណាហើយជួវាចេះតែជួវិញតែជួមើលវាហូតដល់ណាហើយបងមិនជួយគាត់តែទេមើលមួយឆ្នាំទៅណាដាក់ដូចមិនដាក់ដូចដាក់គេមិនក្នុងកបោផ្សារ13បងមែនអ្នកខែតែកុំថតយ៉ាត់គេចាប់ដកទូរស័ព្ទបាច់បាយចិនងប់អត់ទេតើដល់បាយនឹងចិនងប់អត់ទេតើចប់ហ្មងអត់ចាញ់ទេដល់ទៅបងអីអត់ទេបង
chạy ốp đi tiếc bố chạy ăn rồi hả mới chạy cả bốm đấy bốm đúng ở miền đây nó dắt công trẻ anh đi không tới bắt chạy công trẻ nhà xe ha nâng ấy bà xe ha bà mình chạy không đại thà kẻ sầm nặng ông đông đi bà cứ lục bút xe ha đã chia đã ra chấm riêng hằng biết không bà cứ mọi đây chấm luôn là sai sập rầm bay giúp hỏi bậc kịch càng giúp nên thiết cứ sai sập buồn giúp tại đã đồng mong cắt hai càng lớn cứ lục bút xe ha đã chia đã ra chấm riêng nắng cứ bàn rút cái luôn bà còn đăng môn mà còn rút cái luôn môn nâng bằng tích bà môn nâng mặt cái chọc mòn tích cứ có cho từ hay nơi ri đã chia vẽ chúng nó ở sau càng cài khâu chúng nó càng càng đấy cứ quất vô bay vô một chun lục bột sấy hà đại chi đại ra những tiếng quất nặng lên tiếng đi hay đại ra những tiếng đi phong đại cứ bật tam phần đây và phần cách cứ chỉ một nhà chạy chạy cường nhiên prapra phong đại bà ăn muối nữa, ô này ông bà co vừa về, miền về tiệt, bên nào đấy, trời nhà nào tiệt đây, thầy niên, trời anh, mua đồng tại đây bán này, sai tới rồi, lồ miên ấy, dùng mán, đạn không nâng mà giờ mày. Ban đầu chỉ một chặt tiệt đèn mân xạ ca cho mỗi mặt cách môn đi bà làm pai mỗi mặt cách bà. Muối mà. Tất cả tất lại chơi. Rồi mua là bóc bơ quá à. Cổ cá thì này. Thả là bay quá là mạch cốt hết. À nâng cái bán đây mạch cốt hết, vừa là hộp kia. À nâng cái bán đây mạch cốt hết, vừa hộp kia. Yo pasti kalau
giật nó giật giật nó cái lòng ạ. Chạy lâu quá tụi hộp thế hả? À tự là không anh? À tự là tự ai đó sẽ cố ăn, ai đó sẽ cố ăn nên đang lấy ai đó sẽ cố ăn. Đặt xây ở đặt cho nó một tục đặt lấy chơi mà khéo mà lại cả cho nó một tục lại đo cho ăn tí pi cho ăn tí muối đặt mà ấy cho nó na xuống đấy có na xuống bật trận này cho chạp cứ nhiên không cho sống nạ ổn đông mà ổn đông nhiên không tệp lương ổn đông lời chơi lại buồn. Ờ tí ý đó anh ta muốn nó đạch. Idol. Mưa biên không làm quá chị họ ngọt mà chè huy tới chớ chè nữa bà prey mật bà tam mà tất cả dương mình chạy tha dương ban đồng roi bò đồng miên tam rồi giờ chốn song sai để dương một cà bán nó cứ dương pong mà chập vào lục bút sợi hà đại chi đà ra trong riêng phong đây bà
ឺរបបសហាគឺជាមកសំងំចែកចាយនឹងប្រាស់ប្រាស់ផ្ដល់ហើយនៅកន្លែងនេះចំនួន48យុគហើយបាទបន្ទាប់ពីយើងឃាត់បានជនសង្ស័យដែលយើងនាំមកនៅទីនេះយើងដាក់នៅក្នុងឡានបាទជនសង្ស័យដែលជាខ្លារបស់យើងនឹងយើងចាប់បានជនសង្ស័យម្នាក់ហើយគឺសង្ស័យសារភាពថាពួកខ្លួនតែងតែមកសំងំប្រើប្រាស់គ្រឿងញៀននៅចំណុចផ្ទះសំណាក់អូដុំផ្លូវជាលេខ4នៅជាប់នឹងថ្នល់ទេភ្លើងនេះតែម្ដងបាទនៅជាប់ថ្នល់ទេភ្លើងអូដុំផ្លូវជាលេខ4បាទហើយក៏បានរៀបការថាលោកបុត្រសីហាហ្នឹងគឺជាអ្នកចែកចាយជាផ្ដល់នៅបន្ទប់ប្រើប្រាស់គ្រឿងញៀននៅទីនេះហើយយើងមកដល់ជាក់ស្ដែងគឺលោកបុត្រសីហានេះបានរត់បាត់ពីកន្លែងកើតហេតុមុនប្រហែលជា10នាទីសមត្ថកិច្ចចុះមកដល់ហើយលោកបុត្រសីហានេះផងដែរគឺបានជួលនៅផ្ទះសំណាក់ខាងលើនេះស្នាក់នៅចំនួន48យប់មកហើយបាទ48យប់មកហើយហើយស្ត្រីដែលម្នាក់នោះដែលគាត់អះអាងថាលោកសីហាទេទូរស័ព្ទហៅគាត់យកបាយមកឲ្យហូបបាទគឺឃើញយើងឃើញកញ្ចប់បាយពីប្រអប់បាទកញ្ចប់បាយពីប្រអប់បំរុងមកហូបជាមួយគ្នាយើងសួរថាមិនបានស្គាល់លោកបុត្រសីហាថាលោកបុត្រសីហាតបន្តែហៅគាត់ស្គាល់គ្នាការបិយប់មិញមកដេកបន្ទប់ជាមួយគ្នាឬក៏គាត់ស្គាល់តាមរបៀបណាទេហើយជាកូនខ្លាកូនកញ្ច្រែងរបស់លោកបុត្រសីហាក៏យើងមិនដឹងដែរផ្ទះសំណាក់ឈ្មោះទៅផ្ទះសំណាក់អូដុំបាទបរិយយើងជាប់នឹងបរិយជាប់នឹងថ្នល់ទេភ្លើងលេខ4តែម្ដងសោកស្ដាយមែនទែនបាទគឺយើងមកខុសតែបន្តិចគឺលោកបុត្រសីហាបានចាក់ចេញពីកន្លែងនេះទៅបាត់ហើយអាយដលទីនេះក៏នៅអាយដលសៃកូអាំងឯងក៏នៅដែរហើយអ្វីដែលយើងបន្តទៀតគឺយើងប្រហែលជាអាចនឹងតាមរោគដែរជាអ្នកផ្ដាល់ឆ្នាំនៅទីនេះហើយបរោះដែលពាក់ឲ្យរឿងទៅក្រូចនេះគឺជាអ្នកមើលការខុសត្រូវក្នុងផ្ទះសំណាក់ហ្នឹងគាត់ទៅបានយើងបានឆែកនៅក្នុងកាបូបរបស់គាត់គឺយើងឃើញឆ្នាំមួយចំនួនផងដែរឥឡូវហ្នឹងយើងត្រៀមនឹងបង្ហាញលោះឆ្នាំហើយសម្រាប់ឯម្ចាស់ផ្ទះសំណាក់នោះវិញគឺយើងមកដល់ភ្លាមជួយការសុំឆៃឆេនិងខត់ខ្លួនបុគ្គលិកគាត់បាទម្ចាស់ផ្ទះសំណាក់ខាងលើគឺបានឡាំប៉ាជាមួយសមត្ថកិច្ចយើងខ្លាំងមែនទែនបាទយូរមកបាទចុះមិនបានឡាយទៅសុំទៅយាដាច់ចឹងមិនចឹងអត់មានសេមែនអត់មានសេមានសេចូលផ្ទះសំណាក់ចូលដល់បន្ទប់ជាន់ទី2ទៅដាច់សេវាប៉ាត់ហ្មងបាយមកនឹងអឺ
សេអាអ្នកមួយនោះបាទសូមរំលឹកសារជាថ្មីម្ដងទៀតបាទគឺចំណុចទស្សនៈខាងលើនេះគឺផ្ដល់ទីតាំងឲ្យប្រើប្រាស់និងជួយដូរគ្រឿងញៀនបាទហើយអ្វីដែលយើងបានតម្រុយមកហ្នឹងគឺជនសង្ស័យដែលយើងចាប់បានការពីយុបម្សិលមិញហ្នឹងគឺយើងបានសារភាពថាទីតាំងខាងលើនេះគឺលោកបុត្រសីហាតារាចម្រៀងហ្នឹងគឺបានមកស្នាក់នៅទីនេះចំនួន48យុបមកហើយបើតាមសភៅដែលយើងបើកមើលឃើញនៅក្នុងសភៅកំណត់ហេតុប្រចាំថ្ងៃរបស់ចាស់តែសំណាក់ហ្នឹងគឺលោកបុត្រសីហាបាទគឺមកស្នាក់នៅនិងចែកចាយប្រើប្រាស់គ្រឿងញៀននៅទីនេះចំនួន48យុបមកហើយនេះបើតាមអ្វីដែលជាជនសង្ស័យដែលយើងឃាត់បាននៅក្នុងរយន្តការពីខត់បាននៅក្នុងរយន្តដែលយើងដឹកមកចង្អុលបង្ហាញទស្សនៈខាងលើបាទហើយមកផ្ទៀងផ្ទាត់នឹងគឺយើងខត់បានបរោះម្នាក់ដែលពាក់អាវពណ៌ទឹកក្រូចហ្នឹងក៏មានឆ្នាំផងដែរមួយកបោកហើយជាងប្រមាណកញ្ចប់ទេសមត្ថកិច្ចយើងអត់បានបង្ហាញទេហើយមួយមិនទៀតនារីដែលអង្គុយនៅលើសាឡុងនោះក៏គាត់បានសារភាពដែរគាត់ថាលោកបុត្រសីហារតាចម្រៀងបានតេះហៅគាត់ឲ្យមកនៅទស្សនៈខាងលើនេះដោយយកម៉ាយចំនួន2ប្រអប់មកហូបជាមួយគ្នាបាទលោកបុត្រសីហាក៏នារីក៏បានប្រាប់ដែរថាលោកបុត្រសីហាស្នាក់នៅបន្ទប់103នេះចំនួន48យប់មកហើយមេភូមិមកមេភូមិស្អីទៀតដាក់ធូបតាទៀតដាក់ប្រាជក់នេះដាក់លឹងដាក់លឹងធ្វើណាឲ្យស្អាតខ្ញុំឲ្យប្រិយមិត្តគាត់មើលគាត់ថាឃើញឆ្នាំសុំតែសុំផ្លែបាទឥឡូវនេះគឺខាងសមត្ថកិច្ចនេះណាបាទមកគេគាត់ដាក់វត្ថុតាងឲ្យយើងមើលជួយយើងប្រែមានទេតែជួពីរបាទយើងផាត់ទឹកព្រះវិលយើងផាត់ទឹកពីរកែ3មានដូចអាមកចង់តូចបាទបាទយើងគឺសោកស្ដាយទេដែលលោកបុត្រសីហាបុត្រសីហាដែលជារារាចម្រៀងបានរត់ចេញមុននឹងបន្តិចបាទមុនបន្តិចយើងមកដល់ពីរនាក់ហើយម្ចាស់អ្នកម្នាក់ហៅទៅភ្លឺប្រុសនេះបាទយើងមើលនៅក្នុងគុលបញ្ជីរបស់ចាស់ថាសំណាក់ដែរគាត់ថតទុកដែលគាត់សរសេររបាយការណ៍ប្រចាំថ្ងៃនេះ
លោកនេះលេខបន្ទុក103សី5 48យប់ហើយក៏តាមចម្លើយសារភាពបនរីដែលជាអង្គុយនៅលើសាឡុងក៏ស្គាល់បុស័យហាដែរថាសៅបុស័យហាមកស្នាក់នៅនឹងជាងមួយខែហើយបាទជាងមួយខែហើយហើយនៅថ្ងៃកើតហេតុមុននឹងលោកបុស័យហាចេញទៅនេះគឺនារីដែលជាជុំនារីដែលស្គាល់លោកបុស័យហាដែលអង្គុយនៅលើសាឡុងនោះគឺគាត់បានទូរស័ព្ទលោកបុស័យហាទូរស័ព្ទហៅនាងយកបាយមកហូបអ្វីដែលនាងបញ្ជាក់គឺត្រឹមតែប៉ុណ្្នឹងទេអ្វីលោកបញ្ជាក់របស់បាយចឹងគឺមិនបានទេក៏បញ្ជាក់ថាលោកបុស័យហានេះគឺយកឲ្យទូរស័ព្ទឲ្យនាងយកបាយមកឲ្យដែលអ្វីយើងគិតថាជាកូនកឆេងយីក៏អ្នកចែកចាយចំនួនលោកបុស័យហានេះយើងមិនទាន់អាចសន្និមត់អាចសន្និដ្ឋានបានទេបាទក្នុងសភៅរបស់ចាស់ទស្សនៈនោះគឺបុត្រសិហាស្ថិតនៅទីនេះចំនួន48យប់ហើយហើយបើតាមសម្ដីរបស់នារីដែលគាត់អង្គុយនៅលើសាឡុងក៏គាត់ថាដែរគឺបុត្រសិហាហៅគាត់មកទីនេះដើម្បីយកបាយមកឲ្យហូបតែទូរស័ព្ទឲ្យយកបាយមកឲ្យបុត្រសិហានៅបន្ទប់103ហើយបុត្រសិហាស្ថិតនៅទីនេះបើតាមនារីដែលគាត់និយាយនោះគាត់ថាស្ថិតនៅជាមួយខែហើយហើយយើងមិនអាចសន្និដ្ឋានថានារីខាងលើនេះគឺជាកូនកញ្ឆែងឬក៏ជាអ្នកណាប្រកបទេបានត្រឹមតែស្គាល់គ្នាណាបាត់បាត់មែនមើលឡើងចេះឡាយទៀតហើយមកឲ្យជាងអ្នកដែរនឹងសាច់កូនក្រែងសាច់ហាទៀតខ្ញុំយ៉ាំស៊ូមិននឹងអាចទេតែសំណាក់ដល់តែសំណាក់ទៅដល់ខ្វល់ទៀតណាអាចទៅណាអោអាចទៅរកទៅអត់ហូបដំឥឡូវអត់ណាណាណាហូបដំស្លេកប្រហែលមិនណាណាហើយកូនខ្ជាសេះហាទីអីខែពីខែបើបាត់ខំជួយមិនទៅទៅឃើញហើយនៅជាមកមិនសួរអស់មកវិញហើយឥឡូវទៅណាអ្នកជួយមកសាអូនអាកោទៅណាអូនមិនទៅទេមកទៅទេមកទៅយើងមកឯងមេថាជិះបាយមកណាគេមេមកទីមកទេហើយវិញថាទៅណាទៀតជួយបត់នោះបត់ដាវទៅទេយាយបែបទៅបុត្រសីហាតារាចម្រៀងមកបុត្រសីហាតារាចម្រៀងបងចៃមកទូទួចង់10ទូទួមកសាយ
ឥឡូវមិននិយាយបងពីណាទេហើយខាងចាក់តែឬក៏ខាងហេមើលមើលចោលហ៎បងមួយណាមិនមែនទេគាត់ថាដំណរជុំណាមើលមុខហ៎ໃດໃຫ້ຊິວ່າແມ່ນທີ່ຖ້າຖືມີນະສະເຕດທະທັນມີສາທະຍິນທີ່ຢູ່ໃນໂຕລະນະສາທຈິດນໍາໄປອອກໄລໄດ້ຈິດມືພາຈິດມືມັນແມ່ອໍງ່າຍຄືສັດມົດມົດຕາຍបងសិហាទៅហាងមកគឺមើលសិហាទៅហើយវាមកណាសំសាពុតសិហាទៀតអាពុតមានទេអត់ទេស្គាល់គ្នាទៅបើវាអត់ក៏ស្គាល់គ្នាទៅអូក៏ស្គាល់គ្នាពុតសិហានេះឈ្មោះពុតសិហាជិះនេះដេក49ពុតសិហាដេក48យប់ទេបងត្រីដងឈោមមកអត់មានអីទេតបងសង2តបងសង2ហ្នឹង4កញ្ចប់វាបាត់2នេះដល់មកអត់វាសងបានទេបាយបាទជឿមិនជឿជារឿងរបស់បងមីផនបាទបាទព្រោះបើតាមម្ចាស់ទេសនាអីក៏អមេរិកាឬក៏នៅស្ត្រីខាងលើគាត់បានសារភាពហើយបានជឿនសងសាយដែលយើងខាត់បានយើងយកមកចង្អុលបង្ហាញដែលយើងទុកនៅក្នុងឡានក៏គាត់បានថាដែរបុណ្យសីហាគឺសងំនៅក្នុងនេះសងំនៅក្នុងនេះ40យប់ជាងហើយបាទ48យប់ហើយច្បាស់មិនច្បាស់យើងមកមិនតាន់ដែរអ្នកកសែតក៏មកមិនតាន់សមត្ថកិច្ចក៏មកមិនតាន់តែបើតាមចម្លើយរបស់ម្ចាស់ផ្ទះសំណាក់តាមចម្លើយរបស់មេការដែលពាក់អាវក្រហមនេះក៏គាត់ថាបុត្រសិហាហើយតាមចម្លើយរបស់នារីដែលអង្គុយនៅលើសាឡុងក៏ថាបុត្រសិហាបុត្រសិហាដែលជាហើយនៅក្នុងរបាយការណ៍កំណត់ហេតុសភៅចេញចូលភ្នៀវក៏គាត់ដាក់បុត្រសិហាស្នាក់នៅទីនេះ48យប់ហើយក៏ដែលជាកូនខ្លាឬក៏ជាជូនសងសាយដែលយើងខាត់បានយកមកចង្អុលបង្ហាញទេសនាក៏ប្រាប់ថាបុត្រសិហាយើងច្បាស់ច្បាស់យើងចាំមើលទៀតចាំមើលថាឬសមត្ថកិច្ចតាមចាប់បន្តទៀតយ៉ាងណានឹងយើងដឹងហ่ะឡើយចឹងនារីអ្នកនោះក៏វាយពាក្យពួនដែរទៅកៅ6ពាក្យពួនដែរតាមមើលអ្នកនោះអានេះបែរបស់ហើយថ្ងៃហ្នឹងមកថ្ងៃហ្នឹងពាក់ព័ន្ធយកទៅយកទៅបាទមកតែគាត់ឆៃហើយក៏គាត់បានមើលពន្ធពាកហើយមួយមើលពន្ធពាកហើយបាទមើលពន្ធពាកគាត់មើល
សមត្ថកិច្ចក៏បញ្ជាក់ច្បាស់ហើយថាបុគ្គលសេហាប៉ុណ្ណាចុះបង្ក្រាបគ្រឿងញៀនបាទចង់ក្រាបគ្រឿងញៀនស្រីមួយហ្នឹងគឺបុស្រីហាតេហៅឲ្យយកបាយមកឲ្យហូបនៅបន្ទប់103ហើយអាផោះមួយពាក់អាវពតក្រូចហ្នឹងគឺវាមើលការនៅក្នុងហ្នឹងហើយវាមានឆ្នាំនៅក្នុងកាបូបហើយម្ចាស់ផ្ទះសំណាក់ហ្នឹងម្នាក់ទៀតឡាំប៉ាជាមួយសមាជិកយើងនៅឧត្តមបុស្រីហាតារាចម្រៀងសមាជិកគាត់ឆែកមិនទេគឺយើងស្គាល់យើងអត់មានពីសោ2បាទចាក់ទៅឲ្យទីមើលបាទចាក់ទៅមេសោតាមមេសោអរអរមកត្រីអរអរចាក់ទៅបានបានទួយបាទបាទបាទកូនតេមកវិញជួយជិបឡែកទៀតមកកាយលូមានអ្នកវាមកណាយ៉ាសម្លេចអរមិនមើលចង់ចង់ចង់តែមួយបានថ្លៃត្រូចដែរហ្នឹងបញ្ញាតេហៅមកវឹងចោលបាយដែរណាជួយគេអោយកសៃហានេះមកមកលឿនមកសៃហាកសែនមិនមែនសៃហានោះកថាអ្នកសៃថាយកបាយអត់ហើយមើលមើលចាំចាំចាំមកចាំមកសៃហាមកគេយកបាយអហូបមើលយកបាយនេះទៅហាមកអីអីគេស្គាល់តែគេលេងមកអីមកសៃហាមកដល់ចាញ់តើ12ចាញ់នេះអូនថាយកបាយមកសៃហានេះមកសៃហាមកអីសៃនេះគេយកទៅចេះយកទៅទៅងើកនោមនេះសោះសាសៃហាមនេះទំស្គាល់ថាទំស្គាល់យកមិញហ្នឹងមកដេកដេកវាមកដេកមួយបន្ទប់មួយភ្នៅយកមិញបន្ទប់105សៃហាបន្ទប់103បាទនេះសៃហាមកដល់ហើយសៃហាមកដល់ហើយផ្លាក់អីនោះតែណាក់លើផ្លាក់លើបាទដាក់ទូចមួយទៅបាត់ហ្នឹងបងទៅបាត់ហ្នឹងពីនោះមួយទៅអាវទៅកូននោះឲ្យស្រីមួយនោះស្រីហ្នឹងវាយកបាយឲ្យបុត្រសៃហាបុត្រណាពី48យប់ហើយបុត្រសៃ
ណាដែរយើងដេកនៅសាច់ដល់បើយប់ហើយដេកចាំចាយហ្នឹងមកគេណាឲ្យយកបាយមកជុតចង់ស្័យបាទអរគុណប្រិមិត្តយើងសូមបញ្ចប់ការ live ត្រឹមតែប៉ុណ្ណេះហើយអ្វីដែលយើង update បន្ថែមនៅលើ website របស់យើងបាទ BBN ហើយអ្វីដែលបុត្រសិហាប្រព្រឹត្តយ៉ាងណានោះចាំមើលចំណាត់ការរបស់លោកអធិការខណ្ឌខោសែនជ័យដែលដឹកនាំដោយអធិការរងទទួលផែនគ្រឿងញៀននោះហើយជំនាញរបស់ខណ្ឌហ្នឹងគឺគាត់ចំណាត់ការយ៉ាងណាទៀតយើងរងចាំមើលទាំងអស់គ្នាបាទសូមអរគុណក្នុងគ្រប់លា